មកស្គាល់នៅកំពូលខ្សែការពារទាំង10ល្អបំផុតនៅលើលោកនាពេលបច្ចុប្បន្នប្រិយមិត្តប្រកាសជាបានស្គាល់នៅកំពូលខ្សែការពារមួយចំនួនដែលល្អបំផុតនៅលើលោកនាពេលបច្ចុប្បន្នប៉ុន្តែសម្រាប់ថ្ងៃនេះ Time Spot ចង់បង្ហាញកំពូលខ្សែការពារដែលល្អបំផុតនៅលើលោកសម្រាប់ឆ្នាំ2020នេះ10ខ្សែការពារសញ្ជាតិអាឡឺម៉ង់របស់ក្លឹបបាយុនមុនិចកីឡាករ Jerome Boateng 9ខ្សែការពារសញ្ជាតិហូឡង់របស់ក្លឹប Juventus កីឡាករ Matic Delay 8ខ្សែការពារសញ្ជាតិអាឡឺម៉ង់របស់ក្លឹប Borussia Dortmund កីឡាករ Mats Hummel 7ខ្សែការពារសញ្ជាតិ Senegal របស់ក្លឹប Napoli កីឡាករ Khalidou Koulibaly 6ខ្សែការពារសញ្ជាតិ Espagne របស់ក្លឹប FC Barcelona កីឡាករ Gerard Piqué 5ខ្សែការពារសញ្ជាតិបារាំងរបស់ក្លឹប Real Madrid កីឡាករ Rafael Varane 4ខ្សែការពារសញ្ជាតិអ៊ីតាលីរបស់ក្លឹប Juventus កីឡាករ Giorgio Chiellini 3ខ្សែការពារសញ្ជាតិប្រេស៊ីលរបស់ក្លឹប Chelsea កីឡាករ Thiago Silva 2ខ្សែការពារសញ្ជាតិអេស្ប៉ាញរបស់ក្លឹប Real Madrid កីឡាករ Sergio Ramos 1ខ្សែការពារសញ្ជាតិហូឡង់របស់ក្លឹប Liverpool កីឡាករ Virgil van Dijk ទាំងនេះគឺជាកំពូលខ្សែការពារល្អបំផុតនៅលើលោកនាពេលបច្ចុប្បន្ននាំមកជូនដោយអូន88ដាក់ប្រាក់ដំបងនឹងទទួលបានប្រូម៉ូសិនរហូតដល់ 88% សេវាកម្មរហ័សទំនុកចិត្តខ្ពស់